บาดเจ็บปฐมนี้ส่งมันเจอโลดานิ่งสดับแต่สนะระบบลูกของจักราบารมัยเนื้อสารอเมริกจงเวงสถานการณ์อยู่บ้านในขนมประเทศกัมพูชีปัจจุบันมิแซ่เรื่องบอชนาวมาส่งมันเจอสนับโดยต่อเติมไงเนี่ยขยมสมยาซาจูนดาวบอกโอนเยียปรอดยืนมีกราบประเทศหนึ่งขนมประเทศอัยบาลเชียร์บ้าขยมสมสมออนกายกรบดาวอโลกอุตรีอัพไพโตนะขันไตดาวยืนขยมมาขันไตอัพไพโตดาวยืนขยมปีปัญหาประเทศเชียร์ยังจังออกเนี่ยเกิดขาดเรียนปัญหาจำรงจำรักบาดจิตทุนทรงบาดยังดังจังออกเนี่ยหายขาดมาค้างจังบานเอาตัวบักนอตมาค้างจิตมันจังบานเอาตัวบักนอตนะเพื่อเปียกาบาดหายอัมพีมันเนี่ยเอาบอกโอ้จิตกระดกมาเยิ้งในขนมสก๊อมันเอาโจรมบักนอตให้ไปชนะเอาไว้ได้ขยมสมพญาสาจูนจมพบมองโอนไปเจียปรักมาเยี่ยงต่างอ่อนนี้สมอ้อยอ้อโลกลูกใส่ไปยมัดยกเตอร์ประจานาต่างอ่อนนี้ถ้าตาเยื่งทวีปากกาปากโกปากกาเรียบนี่ตาเยื่งทวีนี่ตรึหรือข้อไอ้เยื่งจมดังหรือขาดนี่เข้มสมจมเรียบอ้อโลกลูกใส่ถ้าขณะปะไปเจียจุนกีหนึ่งบอกฉันเอาเท่าไอ้เลยหนึ่งมีนดาวเดิมมาเพย์ขณะปะเทียบบ้ามาเพย์ขณะปะได้จกชมโจรวมบอชโลบอชนาทที่ไปกิจุนดำนางเรียกนะที่ไปกิจุนสุพีหรือที่ไปกิจุนนิยรอดังไตรอนัตมาตีประมวยนี่จังกาจึงประกอบกะทามันเอาจากบอชนาทเอาเนปเตะชนะเองนี่คือทายึงดังหอยทาอันตรายเทียบกัดสังคมตะเลืออันตรายเทียบตาอันตรายเทียบกันลองมองบานเถื่อไอ้คลาดาวมองมองมองโอนไปเจี๊ยบปลอดยืนบานจำนั่งไอ้คลาหอยนะอันตรายเทียบขมิ้นบานดักกับเนี้ยไอ้ทุนทองนะเมื่อตื้อขยังเคยอันตรายเทียบกรันแต่มีนกากับเรียมกับไฮนะดักกับเนี้ยปันใจกันละปะไปเจี๊ยบจุนได้เจี๊ยบกันละปะเจ้าไปมาทีนี้วิ่งอัดสนับเต้วิ่งอัดสนับเต้วิ่งเฟื่องหอยบ้าวิ่งเฟื่องหอยเดี๋ยวบอชนาทหอยนะบอมโอนะวิ่งเฟื่องหอยเดี๋ยวบอชนาทหอยให้ดูใช่ไหมการนาบอชนาทหอยยังดังท่าปฏิยังอ้อมเมียนรอบร้อยปฏิยังในขนมสกอลูกนี่ยังเมียนรอบร้อยปฏิยังการนายังเมียนกาบอชนาทรวยรอดหอยยังเมียนปฏิคลาเกี่ยมตัวเมียนปฏิคลาเกมันจะตัวสกอร์เมียนประเทศคลาสกีจะตัวสกอร์จังเมียนกาปอนแรงปะตอคเนียแต่ได้แต่ได้วิตเตียนบรรลัยคือดมระยะพรำชนำหรือดับชนำแต่หมกเดียดจังอ้อโลกลบใส่ประยมจังอ้อเมตาคันไตยไปโตดอยังขยมขยมโซมเปียวเนียวขยมโซมปากกาจูนดอยมองโอปิจิบุรัดยกเตอร์ประจานาต้องอ้อเนียธาเนะได้โจรวมบอชนาทนะเมียนมาเพย์พลายประเทศนี้เมียนมาเพย์พลายคณะปะนี้คือเชื่อคณะปะหนึ่งหายได้เชื่อคณะปะอายองหรือเชื่อคณะปะการเรียบจำระบบคณะปะประชาชนให้ตัวชนะยมส้มจมเรียบหายจมเรียบเทียบทำมันอาจยกเชื่อจมเนี้ยปีคณะปะประชาชนบานเต้บาดมันอาจยกเชื่อจมเนี้ยปีคณะปะประชาชนบานเต้ยังดังหายทางคณะปะสองโครเชียคณะปะประชาชนเพย์คลายอย่างคลั่งนู้ฉันนำปีปอนดับเปลได้ยังบัชนาทลองเตอร์บัชนาทคมสังกัดนู้นคือทายังชนะมันรอบปอนสังกัดมายังมันยังมาปอนสังกัดอีกเนาะจังคณะปะประชาชนไทยคลั่งเหมือนเต้นยังเคยทาคณะปะประชาชนเจ๊ตายจบออนทอยมันเต็งมันนองมันเต็งมันนองจังเชื่อดำนักกาจังกร้อยคือคณะปะประชาชนไทยคลายเหมือนเต้นเต้าตายรุมเลี้ยคณะปะต้องโรยีมนุษย์นั่รำเลงคณะปะของโปรเจกต์คือคณะปะโปรเจกชนได้เจียคณะปะอัตตะขมายกระหอบนั้นมันจะจับโลกกรรมสุขามากระดาษเทียบมาปีเกหะทางธรรมกอดให้โดยชนะคือท่าตีมวยตีปีบานมารำเลงคณะปะของโปรเจกต์บานรำเลงคณะปะของโปรเจกต์หายหาย
បង្កើតឲ្យមានបញ្ហាច្បុកច្បល់នៅក្នុងស្រុកជាច្រើនមកប្រហើយបាទយើងដឹងទាំងអស់គ្នាយើងមិនបាច់និយាយទេណាហើយដូច្នេះគឺថាបងប្អូនយើងទាំងអស់គ្នាយើងមិនអាចចូលរួមបោះឆ្នោតបានទេតែយើងក៏មិននៅផ្ទះដែរយើងសុំអំពាវនាវដល់បងប្អូនចូលរួមជាតិយើងទាំងអស់នៅក្នុងស្រុកនិងក្រៅស្រុកមេត្តាធ្វើមហាបាតកម្មដើម្បីទម្លាក់ទៀងកតម្លាក់នាយករដ្ឋមន្ត្រីអីនេះឲ្យចុះចេញពីតំណែងជាដាច់ខាតនៅអាណត្តិទី6ឆ្នាំ2018នេះបាទនៅមុនថ្ងៃទី29ខែកក្កដាយើងធ្វើយ៉ាងណាដើម្បីឲ្យអន្តរជាតិគេនឹងចុះទៅជួយបងប្អូនប្រជាពលរដ្ឋខ្មែរយើងមកយើងគ្មានធ្វើអ្វីទេអន្តរជាតិគេអត់ចុះទៅជួយទេគេគ្រាន់តែដាក់គំនាបគេគ្រាន់តែគម្រាមកំហែងគេគ្រាន់តែកាត់ជំនួយគេគ្រាន់តែបង្កក់អដែងទឹកធិការគេគ្រាន់តែរឹបអូសទ្រព្យសម្បត្តិតែមើលទៅឃើញថាគ្មានឥទ្ធិពលទេអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែងើបឈរឡើងត្រូវតែក្រោកឈរឡើងណាធ្វើការមហាបាតកម្មណាទាមទារឲ្យអន្តរជាតិឃើញថាខ្មែរយើងមិនសុខចិត្តណាមិនបណ្តោយប្រទេសជាតិឲ្យធ្លាក់ទៅក្នុងកណ្ដាប់ដៃណាយួនហូជីមិញទេអញ្ចឹងយើងត្រូវតែជ្រងយកប្រទេសជាតិយើងឡើងវិញបងប្អូនខ្មែរក្រោកឈរឡើងទាំងអស់គ្នាក្រោកឈរឡើងក្រោកឈរឡើងទាមទារទាមកតម្លាក់នាយករដ្ឋមន្ត្រីអីសម្ដេចអីនេះឲ្យធ្លាក់ឲ្យតតបាននៅមុនអាណត្តិនៅមុនបោះឆ្នោតថ្ងៃទី29ខែកក្កដានេះជាដាច់ខាតនេះខ្ញុំសូមអំពាវនាវឲ្យអំពាវនាវបងប្អូនទាំងអស់គ្នាឲ្យសូមជម្រាបដល់បងប្អូនទាំងដែលជាមេបកចំនួន20បកនឹងសូមបងប្អូនពិចារណាឡើងវិញត្រូវបងប្អូនគិតឡើងវិញតើបងប្អូនបោះឆ្នោតសម្រាប់អីបើគណៈបកប្រជាជនគណៈបកប្រិមតិគេរៀបចំការបោះឆ្នោតខ្លួនគេកោចបក៏ខ្លួនគេបលិទ្ធិហានក៏ខ្លួនគេណាអ្នកសង្កេតការក៏ខ្លួនគេអ្នករាប់ស្លឹកឆ្នោតក៏ខ្លួនគេអ្នកទទួលឈ្មោះបងប្អូនប្រជាពលរដ្ឋយើងក៏ខ្លួនគេគេគម្រាមកំហែងឲ្យបងប្អូនយើងទៅបោះឆ្នោតហេតុដូច្នេះតើគណៈបក20គណៈបកនឹងតើសង្ឃឹមអីបោះឆ្នោតសំអាងអីណាខ្ញុំសូមជម្រាបហើយខ្ញុំសូមសួរទៅបងប្អូនថាសំអាងអីដែលយើងបោះឆ្នោតឆ្នាំ2018នឹងយើងសំអាងអីបើយើងមិនឈ្នះផងគេរៀបចំខ្លួនគេគេយកជ័យជំនះខ្លួនគេតើលោកសំអាងអីលោកសំអាងតវ៉ានៅពេលបោះឆ្នោតហើយលោកសំអាងនៅពេលធ្វើស្រុកអានេះណាបាតកម្មមហាបាតកម្មនៅពេលបោះឆ្នោតហើយតើលោកសំអាងអីបើអន្តរជាតិបើប្រទេស100ផ្លាយប្រទេស200ផ្លាយប្រទេសគេទទួលស្គាល់ឧទាហរណ៍ថាគេទទួលស្គាល់10ប្រទេសឬ20ប្រទេសណាឬ30ប្រទេសចុះយើងគិតមើលយើងតើយើងធ្វើអីបើគេទទួលស្គាល់ស្លឹកឆ្នោតហ្នឹងតើយើងធ្វើអីគេកើតនេះហើយគឺសង្គ្រាមចិត្តសាស្ត្រនេះហើយគឺជាសង្គ្រាមស៊ីវិលនេះហើយគឺសង្គ្រាមប្រជាពលរដ្ឋយើងត្រូវតែប្រឆាំងដាច់ខាតខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមប្រឆាំងដាច់ខាតដែលបងប្អូនប្រជាពលរដ្ឋដែលបងប្អូនដែលជាមានជំនឿការទៅគណៈបកណាក៏ដោយដែលចង់បោះឆ្នោតដើម្បីទម្លាក់គណៈបកប្រជាជនខ្ញុំសូមអំពាវនាវថាគណៈបកប្រជាជនគេយកជ័យជំនះគេយកជ័យជំនះនៅថ្ងៃទី29ខែកក្កដានេះគឺដាច់ប៉ិតតែម្ដងណាលោកត្រូវចាំថ្ងៃដែលយើងបោះឆ្នោតឆ្នាំ2013កន្លងទៅណាយើងធ្វើបាតកម្មយើងស្លាប់បងប្អូនប្រជាពលរដ្ឋខ្មែរណាហេតុដូច្នេះពេលនេះជាដំណាក់កាលចុងក្រោយហើយបើយើងមិនហ៊ានធ្វើអ្វីមួយយើងនៅផ្ទះឈ្នះឯងតើសុបិនយើងបានទេវាអត់បានទេវាអត់បានទេហើយយើងទៅបោះឆ្នោតនឹងតើយើងបោះឆ្នោតឈ្នះទេជាមួយគណៈបកប្រជាជនវាអត់ឈ្នះទេលោកកកចបគឺរបស់គេបាទជំនាញការសង្កេតការគឺរបស់គេគេជំរុញប្រជាពលរដ្ឋតាមភូមិតាមស្រុកតាមសង្កាត់បើបងប្អូនមិនទៅបោះឆ្នោតណាគេចោតប្រកាន់គេធ្វើទុកបុកម្នេញសពបែបយ៉ាងទាំងអស់ហេតុដូច្នេះបងប្អូនដំណាក់កាលចុងក្រោយហើយគ្មានអីក្រៅអំពីងើបឈរទៀងទាឬងើបឈរធ្វើមហាបាតកម្មជាងកកគណៈបកប្រជាជនឲ្យទាល់តែបាននៅក្នុងថ្ងៃទី29ខាងមុខនេះបាទសូមជម្រាបឲ្យជម្រាបទៀតបងប្អូនដែលទៅបោះឆ្នោតគឺបងប្អូនទៅធ្វើឲ្យគណៈបកប្រជាជនគម្រប់កិច្ចជាតិហើយគម្រប់កិច្ចជាតិហើយបើបងប្អូនសង្ឃឹមទៅលើអន្តរជាតិ
ងប្អូនសង្ឃឹមលើអន្តរជាតិបើបងប្អូនមិនធ្វើអន្តរជាតិក៏គេមិនអាចលូកដៃលើយើងដែរគេលូកដៃមកលើយើងយ៉ាងម៉េចបើខ្មែរគេយល់ស្របយល់ព្រមទៅបោះឆ្នោតទៅហើយហើយដូច្នេះគេអត់មកទទួលថ្មបាក់ឬគេអត់មកទទួលអានិញការធ្វើទុកមុខម្នាញ់ពីអានិញគណៈបកប្រជាជនទេណាព្រោះគណៈបកប្រជាជនគេបាននិយាយហើយថាមហាអំណាចអត់គោរពសិទ្ធិអត់គោរពមនុស្សធម៌អត់គោរពសិលធម៌អត់គោរពអីទាំងអស់ហើយដូច្នេះគេបាននិយាយហើយគណៈបកប្រជាជនគេរឹងណាស់គេនៅតែបោះឆ្នោតអញ្ចឹងបងប្អូនត្រូវធ្វើយ៉ាងម៉េចបងប្អូនត្រូវតែងើបបងប្អូនត្រូវតែងើបជាពិសេសបងប្អូននៅក្រៅប្រទេសបាទបងប្អូននៅក្រៅប្រទេសខ្ញុំសូមអំពាវនាវឲ្យអំពាវនាវទៀតបងប្អូនត្រូវតែងើបឈរឡើងដើម្បីសរបញ្ជាក់ឲ្យឃើញថាអន្តរជាតិត្រូវតែមើលត្រូវតែមើលឃើញជាពិសេសប្រទេសជប៉ុននិងអូស្ត្រាលីមេតាបើកភ្នែកម្ដងទៀតហើយគុំក្បត់ឆន្ទៈរបស់ប្រជាពលរដ្ឋហើយក៏គុំក្បត់ឆន្ទៈរបស់ខ្លួនឯងដែលខ្លួនឯងជាលទ្ធិប្រជាធិបតេយ្យពេញលេញនៅក្នុងស្រុកខ្លួនឯងនោះថានឹងមេត្តាសុំគុំក្បត់មកមេត្តាសុំគុំក្បត់ខ្លួនឯងនេះខ្ញុំសូមជម្រាបទៅដល់ប្រទេសជប៉ុននិងប្រទេសអូស្ត្រាលីបាទដែលជាប្រទេសមានលទ្ធិប្រជាធិបតេយ្យច្បាស់លាស់គេទទួលស្គាល់ថាប្រទេសជាមហាអំណាចជាប្រទេសឯករាជ្យជាប្រទេសមានមរណភាពទឹកដីគ្រប់គ្រាន់ហើយដូច្នេះយើងត្រូវប្រុងយើងខ្ញុំសូមជម្រាបថាប្រទេសទាំងពីរនឹងមេត្តាកុំក្បត់ឆន្ទៈខ្លួនឯងបាទសូមកុំក្បត់ឆន្ទៈខ្លួនឯងនៅពេលបោះឆ្នោតថ្ងៃទី29ខែកក្កដាអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់សូមវិលត្រឡប់មកអំពីការធ្វើមហាបាតកម្មជាពិសេសបងប្អូននៅក្នុងស្រុកបាទបងប្អូននៅក្នុងស្រុកបើបងប្អូនមិនងើបទេពេលនេះបងប្អូននឹងស្លាប់ហើយបងប្អូនត្រូវគិតថាមាតុភូមិបងប្អូនត្រូវគិតថាមាតុភូមិយើងជាមហាសម្បូរមហារុងរឿងមហាអស្ចារ្យហេតុដូច្នេះបើបងប្អូនមិនងើបពេលនេះទេបងប្អូននឹងស្លាប់បងប្អូននឹងស្លាប់បាទហើយបងប្អូននៅក្រៅប្រទេសពេលនេះត្រូវតែជួយបងប្អូននៅក្នុងប្រទេសបាទត្រូវតែជួយងើបឈរទាំងអស់គ្នាឡើងធ្វើមហាបាតកម្មណាត់គ្នានៅកន្លែងណានៅថ្ងៃណាធ្វើទៅបងប្អូនធ្វើទៅដើម្បីសរឆ្លោះបញ្ចាំងឲ្យសហអន្តរជាតិសហភាពអន្តរជាតិនិងសង្គមអន្តរជាតិនិងអង្គការសហប្រជាជាតិគេមើលឃើញថាខ្មែរយើងមិនសុខចិត្តណាខ្មែរយើងមិនសុខចិត្តទេខ្មែរយើងទាំងអស់មិនសុខចិត្តទេដើម្បីឲ្យខ្មែរឲ្យអន្តរជាតិគេទទួលស្គាល់មានតែខ្មែរយើងទៅខំប្រឹងខ្លួនឯងខំងើបខ្លួនឯងគ្មានអ្នកណាយកអំណាចឬយកអដិញសិទ្ធិដែលយើងនឹងដាក់ជើងពានឲ្យយើងបានទេមានតែខ្លួនយើងទេសូមបងប្អូនប្រជាណាហើយប្រជាណាទៀតខ្ញុំសូមបន្ថែមហើយសូមបន្ថែមទៀតថាត្រូវតែធ្វើបាតកម្មបាទធ្វើមហាបាតកម្មយ៉ាងធំនៅក្នុងស្រុកខ្មែរនិងនៅក្រៅប្រទេសបាទហើយរឿងបងប្អូនដែលថានៅផ្ទះឈ្នះឯងបងប្អូនប្រជាណាឡើងវិញតើឈ្នះរបៀបម៉េចហើយបងប្អូនទៅបោះឆ្នោតបងប្អូនសង្ឃឹមថាបោះឆ្នោតឈ្នះតើឈ្នះរបៀបម៉េចបើគណៈបកប្រជាជនគេរៀបចំបោះឆ្នោតខ្លួនគេក៏ចូលបោះខ្លួនគេអ្វីខ្លួនគេទាំងអស់អញ្ចឹងវាអត់ឈ្នះទេអញ្ចឹងមានតែអស់ជំរឿពេលនេះខ្ញុំសូមអង្វរសូមអំពាវនាវសូមផ្ញើសារនេះជូនបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅក្នុងស្រុកនិងក្រៅស្រុកមេត្តាងើបឈរឡើងងើបឈរកុំថាអូខ្ញុំញុះញង់ឲ្យបងប្អូនយើងងើបឈរបង្ហូរឈាមមិនមែនទេណាមិនមែនទេនេះគឺយើងមានសិទ្ធិទៀមទាពីព្រោះអត់មានគណៈបកសង្គ្រោះជាតិបោះឆ្នោតនៅពេលនោះតើយើងទៅជ្រើសរើសយកគណៈបកណាបើយើងអត់មានគណៈបកសង្គ្រោះដែលយើងស្រឡាញ់ដែលគណៈបកដែលយើងស្រឡាញ់ដែលយើងចង់បានជាងមកចំហៀងប្រទេសណាបងប្អូនតើយើងយកបានទេយើងយកអត់បានអញ្ចឹងមានតែអស់ជំរឿនហើយមានតែធ្វើមហាបាតកម្មប្រឆាំងបើបងប្អូនមិនប្រុងនៅពេលនេះគឺបងប្អូនស្របទៅតាមគណៈបកប្រជាជនហើយបងប្អូនស្របទៅតាមយោបល់រដ្ឋាភិបាលដែលកំពុងបានធ្វើសប្ដាហ៍នេះហើយបាទសូមដល់ទីបញ្ចប់នេះសូមមេត្តាខន្តីអបិទោសដល់យើងខ្ញុំមានការខុសឆ្គងបន្តិចបន្តួចសូមមេត្តាខន្តីនាងមានស្ដាប់វិជ្ជាខ្មែរពីពលលោកជាទីគោរពរាប់អានវាគឺជាកម្មក្រាស់របស់ខ្មែរយើងខ្លាំងណាស់ដែលមានមនុស្សដោយហ៊ុនសែននៅកាន់អំណាចប្រុសយួនលើកបន្ទប់វា
วียนเมียนด่านไปเลิกบ้ามาเข้มส้มไปเยอะได้ตังเพราะถ้าจ้างไอ้ไปเยอะตังเตยตังมากมาตังเตยตังมากยังเตยเยอะตังไอ้เยอะเอาไปเยอะจนไปมาหนักกองทัพเวียดนามในกัมพูชาเชียงดับเบิ้ลเนี่ยเชื่อมาย้อนเวียดนามเรื่องนี้ขมายืนดังอ้อมวยนกโกต่อหายเรื่องอัลบองควางโยกจำนูนสวยซาก็ต่อทวายยุนก็เหมือนแม่ยะอาดกบังไว้ได้เหมือนแม่ตาอักควางมาเนี่ยแต่ปนอที่กรมกลัวซาหุ่นสเตอร์ตาแต่งมูรุสัตแต่แปะปันหนังกาบมราปูอากันโต๊บอย่างโปรกนัยขยมสมเลิกอติฮอมวยคือโอนสไรบอักควางบาดอักควางจะโกนติใบហើយមានប្អូនស្រី២នាក់គឺអ្នកស្រីហ៊ុនសេងនីនិងហ៊ុនស៊ីណាតទាំងអស់នេះសុទ្ធតែជាកូនរបស់តានាងនិងយាយពុកបងប្រុសរបស់ខ្វាងគឺហ៊ុនសាននិងហ៊ុនណេងហើយនៅមានប្អូនប្រុសទៀតបងប្អូនទាំងអស់៦នាក់បាទហ៊ុនស៊ីណាតជាកូនទី5ครับเธอจีอนุรัฐเลขาธิการกระทรวงตำแหน่งตำนองรัฐสภาประสิทธิ์หนึ่งอธิการกิจตายกบาลสมเลียเลงปีตำแหน่งหายสไตติงโมงกบาลไล่ประหะเลขาอนุญาตเอาเลียเลงบ้านตามสำนาระหว่างขวางแฮดพอลดาวคุณสินาดดาวดาวบองขวางระหว่างกอดคือមានបញ្ហាសុខភាពចាំបាច់ត្រូវទទួលការព្យាបាលជាប្រចាំតែការពិតគឺនឹងមានចំនួនជាមួយនឹងអាអុកញ៉ាស្កលូហិតលីយ៉ងហ្វាត់ដែលមានឈ្មោះសៀមថាផាត់សុប្រភាយេស៊ីណាតអាអាងថាមិនអាចជួយអ្នកស្រុកនៅថ្ពងខេត្តកំពង់ស្ពឺបានពីការរំលោភយកដីធ្លីនិងបំផ្លិចបំផ្លាញដំណាំនិងផ្ទះសម្បែងដោយក្រុមហ៊ុនរបស់អាថៅកែច្រើនសញ្ជាតិយួនថៃខ្មែរម្ចាស់ក្រុមហ៊ុនស្គរដល់មហាចង្រៃរបស់កម្ពុជានោះនាងហ៊ុនស៊ីណាតបានប្រាប់គេឯងថាអាលីយ៉ងហ្វាត់មើលងាយគាត់គាត់អះអាងថាកត់ស្អប់ភាពអយុធធម៌នឹងថាមានបុគ្គលជាច្រើនបានសុំឲ្យកត់ឈប់ធ្វើការស៊ើបអង្កេតរឿងដីចំការអំពៅរបស់អធិការលីយ៉ុងហ្វាត់ដោយបានស្នើឲ្យប្រកាសគាត់តែគាត់បានបដិសេធព្រោះចង់ដោះស្រាយស្ថានភាពជូនអ្នកស្រុកថ្ពងក៏ប៉ុន្តែនៅខែធ្នូឆ្នាំ2014ដដែលនោះក៏មានដំណឹងថានាងហ៊ុនស៊ីណាតនេះបានទទួលមេដាយពីក្រសួងការពារជាតិរបស់យួនកន្តូបចាត់ទុកនាងជាកំពូលវីរៈនារីផ្នែកចារកិច្ចបម្រើឲ្យយួននៅនឹងដៃខ្ញុំនេះជាបានសរសើរពីក្រសួងការពារជាតិនៃសាធារណរដ្ឋសង្គមនិយមវៀតណាមពាក់ព័ន្ធទៅនឹងកិច្ចការងារសង្គមរបស់ខ្ញុំសូមហៅអ្នកមីងទៅចោះរបស់អ្នកមីងហ៊ុនស៊ីណាតដែលគេប្រសិទ្ធនាមនឹងផ្ដោតនៅមេដៃនេះពីក្រសួងការពារជាតិនៃសាធារណរដ្ឋសង្គមនិយមវៀតណាមជាវីរៈនារីស្នេហាជាតិរបស់កម្ពុជាសូមអបអរសាទរទាំងអស់គ្នាចឹងខ្ញុំសូមគោរពអញ្ជើញអ្នកមីងហ៊ុនស៊ីណាតអញ្ជើញមកវេទិកាដើម្បីមកទទួលនៅមេដៃដល់កិត្តិយសសម្រាប់អ្នកមីងនៅក្នុងឆាកជីវិតរបស់មីងទី2នេះសូមអបអរសាទរខ្ញុំសូមថ្លែងអំណរគុណនិងសូមអបអរសាទរចំពោះលោកទីហ៊ុនស៊ីណាតព្រមទាំងស្វាគមន៍ដល់បងប្អូនមិត្តភក្តិទាំងអស់ដែលជាសកម្មជនស្នេហាគណបក្សប្រជាជនរយៈពេលមួយអាទិត្យដែលខ្ញុំឡើងទៅប្រទេសវៀតណាមខ្ញុំបានប្រជុំជាមួយគណៈកម្មការឈុំប៉ព្រមទាំងក្រសួងការទូតជាតិវៀតណាមលោកបានផ្ដល់មេដាយវីរៈនារីស្នេហាជាតិគឺវីរៈនារីដែលមានគំរូរបស់កម្ពុជាស្នេហាជាតិផ្នែកការកម្មជូនដល់លោកទំទាវហ៊ុនស៊ីណាតមេដាយមួយនេះគឺប្រជាជនវៀតណាមទាំងអស់គេគោរពលោកទំទាវវៀតណាមហ៊ុនស៊ីណាតប្រៀបដូចជាម៉ែជាឪគេដែរជាជាមេដាយដ៏ខ្លាំងមួយគឺវីរៈនារីចា៎សូមអរគុណថ្នាក់លេខ3ស្មារតីរដ្ឋមន្ត្រីចាថ្ងៃនេះខ្ញុំសូមបំពាក់ជូនតំណាងឲ្យក្រសួងការពារជាតិវៀតណាមខ្ញុំក៏មានមេដាយមួយនេះដែរ
hay lúc chúng tiêu hôn sinh ní gặp bàn ngôi đai chúng ta sẽ cầm chiếc mình xoay tay nè và ta nhọt đông năng là lúc chúng tiêu còn chơi mạng đai chăm tu ngày khói của anh lực tiêu hạ bà chẳng hãy khói bà ngôi tiếp chút lúc chúng tiêu hôn sinh ní chà chia về đại nơi chia bà cô hôn đại bàn bằng bên càng nghe chung và chia chung thái dường hay miệng đầy ní tất cả thư lạc bì lơi cho nó mình đang ngay nhâm chăm dư cho bị tham tu cầm bay bằng hai tham tu đăng cao về đại nơi đại kê cửa rút nơi bởi tế Campuchia dân bên bay nẹ cả sông áo phân và chăm sông sẽ chung được một tiếng to cả chúng ta blog Monorum Info lục xe Mono của má bàn tranh sai át bật mùi ngay tí đập bì thnu bì bần đập bún đà nhóm xâm lơ dầu mọc an chun lô nền nền sạp đuổi tỏ tờ ôn xây hôn sàn tổ tuôn mê đáy snai hà chiết bì dùn khnông niếm chả rã nề rì ế xa rã chân Campuchia cầm bông xoay rô kết tử dô hỏi bà tê chiết rô bọc luôn đòi tổ tuôn bàn mê đáy bì bà tê Việt Nam nè xây hôn xì nát đừng អ្នកស្រីហ៊ុនសេនីដែលជាប្អូនស្រីរបស់នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែននោះទើបបានត្រូវប្រទេសជាបងប្អូនមើលឆ្នាំជិតខាងមួយនេះផ្ដល់ងារជាវីរៈនារីស្នេហាជាតិស្ត្រីកម្ពុជាបីនាក់បានត្រូវក្រសួងការពារជាតិវៀតណាមជ្រើសរើសឲ្យទទួលមេដាយស្នេហាជាតិក្នុងនោះមានបងប្អូនស្រីត្រកូលហ៊ុនពីរនាក់ គឺអ្នកស្រីហ៊ុនស៊ីណាតនិងហ៊ុនសេងនីដែលអ្នកទាំងពីរជាប្អូនស្រីបង្កើតរបស់លោកហ៊ុនសែនចំណែកស្រីម្នាក់ទៀតដែលបានមកអមស្ត្រីទាំងពីរខាងលើនេះគឺមន្ត្រីចន្ទខ្ពស់ក្រសួងការពារជាតិកម្ពុជាអ្នកស្រីហងបូរីឬហងបូរីពិធីប្រគល់មេដាយលំដាប់ទី3របស់វៀតណាមដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីនេះ បានត្រូវរៀបចំឡើងជាលក្ខណៈឯកជនកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2019កន្លងទៅនៅក្នុងបរិវេណស្ថានទូតវៀតណាមនារាជធានីភ្នំពេញស្ត្រីខ្មែរទាំង3រូបនេះទទួលបានកិត្តិយសដូចនេះព្រោះពួកគាត់ជាអ្នកមានស្នាដៃក្នុងចារកម្មយោធានិងជាអ្នកស្នេហាជាតិកម្ពុជានេះបើតាមវីដេអូក្លឹបមួយដែលបានត្រូវបង្ហោះ នៅលើបណ្ដាញចែកចាយវីដេអូ YouTube នៅក្នុងវីដេអូនោះគេឃើញអ្នកស្រីហ៊ុនស៊ីណាតដែលទៅតែលៀនលេងតំណែងពីអនុរដ្ឋលេខាធិការក្រសួងទំនាក់ទំនងសភាប្រសិទ្ធភាពនិងអធិការកិច្ចថ្មីៗនោះបានឡើងទទួលបានសរសើរពីមន្ត្រីស្ថានទូតវៀតណាមទាំងទឹកមុខញញឹមញញែមក្រោមសម្លេងទះដៃកងរំពងពីសំណាក់អ្នកចូលរួមកម្មវិធី ទាំងអ្នកស្រីហងបូរីឬហងបូរីម្ចាស់មេដាយស្នេហាជាតិវៀតណាមម្នាក់ទៀតនិងទាំងលោកជុំកសលទីប្រឹក្សារបស់នាយករដ្ឋមន្ត្រីដែលបានចូលរួមក្នុងកម្មវិធីនោះដែរសុទ្ធតែបានចាត់ទុកថាការទទួលបានមេដាយពីយួននេះជាមហាកិត្តិយសរបស់វីរៈនារីកម្ពុជានិងបានថ្លែងថាប្រជាពលរដ្ឋវៀតណាមទាំងអស់គោរពស្រឡាញ់មន្ត្រីខ្មែរដូចជាឪពុកម្ដាយពួកគេអញ្ចឹងដែរ តាស្នេហាជាតិខ្មែរឬស្នេហាជាតិយួនរហូតមកដល់ពេលនេះគេកម្រឃើញមន្ត្រីរដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលចេញពីគណៈបកប្រជាជនកម្ពុជាទទួលមេដាយពីប្រទេសមហាអំណាចធំៗនៅបច្ចុប្បន្នលោកណាជាពិសេសទៅទៀតនោះក្រៅពីមេដាយដែលមានតម្លៃជាសកល ប្រទេសមហាអំណាចធំៗដូចយ៉ាងអាមេរិកបារាំងអង់គ្លេសជាដើមកម្រចេញមេដាយដែលមានលក្ខណៈស្នេហាជាតិរបៀបដោយប្រទេសវៀតណាមនេះទៅឲ្យជនបរទេសណាម្នាក់ឡើយវាលែងតែជនបរទេសនោះបានធ្វើអ្វីជាគុណប្រយោជន៍សម្រាប់ប្រជាជាតិរបស់គេតែស្ត្រីអេសរាជនកម្ពុជាទៅនឹងទទួលបានមេដាយកិត្តិយសនេះពីប្រទេសវៀតណាមនោះ ក្នុងនាមជាចារនារីយោធាលោកព្រំគៀតមន្ត្រីជលនិវត្តជំនាញខាងច្បាប់មកពីតំបន់ពីរ៉េណេប្រទេសបារាំងបានបញ្យល់តាមរយៈទស្សនាវដ្ដីមនោរម្យអង្ហ្វូថាគេត្រូវសួរឲ្យច្បាស់តរដ្ឋាភិបាលវៀតណាមថាតើតួនាទីជាចារនារីយោធានេះអនុវត្តពីត្រឹមពេលណាដល់ពេលណា
ឬស្ត្រីទាំងបីនាក់នេះបានធ្វើចារកម្មយោធានេះនៅក្នុងសម័យ កាលសាធារណរដ្ឋប្រជាមានិតកម្ពុជាចន្លោះពីឆ្នាំ 1979 មកឆ្នាំ 1989បើនៅក្នុងរយៈកាលនោះមិនប្រកាសថាស្ត្រីចារនារីទាំងបីរូបបានបម្រើឲ្យផលប្រយោជន៍ជាតិខ្មែរឡើយព្រោះនៅពេលនោះយួនជាចៅហ្វាយខ្មែរហើយរដ្ឋាភិបាលកម្ពុជាដែលមាននៅសម័យនោះគ្រាន់តែជារដ្ឋាភិបាលអាយ៉ងមួយប៉ុណ្ណោះ បាទរឿងក្នុងគ្រួសារត្រកូលហ៊ុនមានលោកអ្នកដែលដឹងរឿងយកមកបកអាក្រាចច្រើនណាស់អាចជារឿងដែលវាចាស់ទៅហើយតាំងពីឆ្នាំណាមកម្ល៉េះខ្លះក៏ថាជារឿងបង្ខូចឈ្មោះខ្លះក៏ថាជារឿងពិតព្រោះមានភ្លើងទៅមានផ្សែងបាទនិយាយពីគ្រួសារជនក្បត់ជាតិជាពិសេសការប្រគល់មេដាយដោយក្រសួងការពារជាតិយួនដល់ស្រីខ្មែរ៣នាក់នេះ គឺពីអ្នកជាប្អូនអាខ្វាងបង្កើតហ៊ុនសេងនីនិងហ៊ុនស៊ីណាតនិងម្នាក់ទៀតឈ្មោះនាងហងបូរីនេះបញ្ជាក់ថាអ្នកទាំងបីយកការពីខ្មែរបំរើឲ្យប្រយោជន៍យួនហើយយួនដឹងគុណនិងផ្ដល់រង្វាន់ចំពោះគុណសម្បត្តិខ្លួនបែបនេះលោកសុវណ្ណភូមិខ្មែរសរសេរលើ Facebook របស់លោកថានិយាយម្យ៉ាងទៀតពូជត្រកូលហ៊ុនបំរើយួនទាំងបងទាំងប្អូនហើយត្រូវចាំថាតងវើធ្វើចារកិច្ចបំរើបរទេសគឺមានទោសក្បត់ជាតិហើយរឿងនេះមានចែងច្បាស់ក្នុងក្រមព្រហ្មទណ្ឌយ៉ាងពិតប្រាកដណាស់រឿងបែបហ្នឹងមិនមានអ្វីគួរឲ្យឆ្ងល់ឡើយគឺអ្នកស្រុកខ្មែរពូអានឹងមីកញ្ចេះយួនវាចង់ធ្វើអីក៏បានដែរក្បត់ជាតិហើយវាមិន លោកកឹមសុខាមិនមែនពួកវាវាចោទថាក្បត់ជាតិហើយចាប់ដាក់គុកតើនរណាហ៊ានធ្វើអីវាអត់មានអ្វីគួរឲ្យឆ្ងល់ឡើយរឿងនេះអលូននេះមានស្ដាប់ជាទីគោរពរាប់អានតើនរមានអ្វីដែលយើងអាចធ្វើបានខ្លះដើម្បីផ្លាស់ប្ដូរស្ថានភាពដោយសារដុនដាបនៅកម្ពុជាយើងនេះបានបាទឥឡូវនេះហ៊ុនស៊ីណាតប្អូនអាខ្វាងអាចចេញចូលសហរដ្ឋអាមេរិក រស់នៅសហរដ្ឋអាមេរិកបានយ៉ាងស្រួលព្រោះកូនរបស់នាងទៅរៀបការជាមួយនឹងជនភៀសខ្លួនខ្មែរដែលមានសញ្ជាតិអាមេរិកកាំងហើយពេលនេះកូនស្រីហ៊ុនស៊ីណាតឈ្មោះនុមវណ្ណៈក៏បានទទួលសញ្ជាតិជាអាមេរិកកាំងម្នាក់ទៀតទៅហើយហើយក៏បានលែងលះនឹងប្តីស៊ីឈ្នួលរៀបការនោះរួចស្រេចបាច់ទៅហើយដែរក្នុងឋានៈជាអ្នកបានទទួលសញ្ជាតិអាមេរិកកាំង កូនស្រីនាងស៊ីណាតក៏អាចស្ពនសឺមកដាយយកទៅនៅអាមេរិកឥឡូវនេះមានទាំង Green Card Green Kong ឯទៀតទាំងនេះគឺធ្វើតាមរយៈច្បាប់ Chain Migration គឺការធ្វើអន្តោប្រវេសន៍ជាខ្សែច្រវាក់កូនយកម៉ែម៉ែយកមីយកមីងឲ្យទៅរស់នៅសហរដ្ឋអាមេរិកដែលបញ្ហានេះប្រធានាធិបតី Donald Trump បានព្យាយាមលុបបំបាត់ចោល តែនៅធ្វើពុំតាន់បានព្រោះពួក liberals និងពួក democrat គឺពួកគណៈបកប្រជាធិបតេយ្យប្រឆាំងយ៉ាងមឹងម៉ាត់ក្នុងករណីហ៊ុនស៊ីណាតចាំបាច់ត្រូវតែមានអ្នកតឿនទៅខាងផ្នែកសញ្ជាតិនិងអន្តោប្រវេសន៍ឬក្រសួងសន្តិសុខផ្ទៃក្នុង Homeland Security Department ឲ្យដឹងថានាងនេះគឺជាចារនារីយួនកុម្មុនីសុទ្ធសាធតែតាមមើលទៅពួកអាកាំងហាក់ដូចជាធូររលុងហើយមិនសូវជារវល់រឿងបែបនេះប៉ុន្មានឡើយហើយតែលមមលមមគេឲ្យចូលអស់បាទលើកលែងតែកើតមានមហន្តរាយធំដុំឯមួយដូចជាករណីណៃ 11តើគេស្ទុះស្ទាខ្លាំងខ្លាម្ដងឥឡូវនេះជាទីមេត្រី ខ្ញុំសូមជម្រាបបងប្អូនសមាជិកសមាជិកាបរិយអង្គរជាទីគោរពរាប់អានថាកាលពីម្សិលមិញខ្ញុំបានផ្សព្វផ្សាយថាលោកអោកសឿមបានដាក់ឈ្មោះសុំចូលប្រកួតប្រជែងក្នុងការបោះឆ្នោតជ្រើសរើសប្រធានគណៈកម្មាធិការប្រតិបត្តិអាណត្តិទី 2ផងដែរធ្វើឲ្យលោកត្រូវបានប្រកាសថាសុំចុះចេញពីតំណែងនេះហើយដោយសារហេតុផលមួយចំនួន
บาดไงนี้เขียนบานตัวตัวดำนังปีคณะกรรมธิการโกบอบอคือคณะกรรมธิการบริยองโกเรียบจำกาบอชนาวหนึ่งถ้าโลกประเทียนเอาเสื่อมบานสำราจัดดอเปียเจงวิ่งแบบคือเหมือนโจรวมบอชนาววิ่งเตะเพราะมันจ้องประกวดประเจงขึ้นไอ้หนุ่มไทยจังแต่ฉันเคยท่าไปกระชวนก็หนึ่งเมียนแต่เขียนบานเพราะโดยเจียปุ่มเมียนโลกเนี่ยเนียงหน้าโจรวมโจชมัวจะไปกับจนเอาบอชนาทผ่องเตะบ่าในชนะเขยิมก็หนึ่งเทอร์ดมนาตัวกรองชาร์ลอตดับใบโจรวมการประกาศรัฐพอลในการเจริญเรื่องดักเมียนการเจริญเรื่องเหล่านี้เอาโลกเนี่ยเนียงเป็นสตาร์จิตีกรอบรอบอ่านปีนี้เป็นรุ่นงานนี้สมใครๆแต่ปัญหาเจ้าเขยิมเมียนเอาไว้โยมเอาจุ่มเรียบจานเตี๋ยเต้อ๋อกำลังพ้องเพราะเตาเอาเป็ดเกย์ช่วยเมื่อเรื่องสปึกใดสปึกเจอนี่แอบความไปลื้อเวียอ้อเวียเวียท่าโอ้อันเนี่ยเจเวียนั่งก็ใจถ้าชื่อสลับเตามาดองมวยมาดองมวยบารมีเวียทุนนะแล้วแต่เนี่ยสไลค์เนี่ยเราถึงเตะบังก็เวียเจเกย์ได้อาจังไรนี่เวียท่ามาปีริควนเวเปย์มาปีโจลข้างคณะปะประช่างบันเจตรุนเตะบังเตาเพลิงช็อตเรื่อยหนึ่งมันดังเจียยังเมียนมนุษย์แบบนี้มาเทวเจียนายกรัฐมนตรีบานดอยวิธีนาเตเนี่ยน่าดาวมันกำตรวีคือเจียสเตรอร์บอเวียอันนั้นเวกิดบานแต่ปะปนนั่งเจียกุมนิดรบว่าปูอาขมายกระห้องจังไรกันเจียยุนธรรมดองบ่ายังเคยท่าอามันเนี่ยเมียนเจมนุษย์มาซ้อตอนแต่ซ้อบ่าหายก็เมียนมนุษย์ประเภทเวียนนั่งก่อจราเนี่ยติดนะเวียคิดถ้าเกย์มันปิงจัดหนึ่งการประพฤติบ่าวเวียกีซัดแต่จองสำลับเวียเจ้าหรือไอ้บ้านเจเวียฟื้นครูนเจสตรูปิงตีจังฮาร์เรตตาอันนี้ตาแต่สลับเมนเทนบ่าย่อมก็บานแต่บอนสรอนสมอรุณเตะบังบังกับบาลเวียให้ยืมมองคุยไซด์มาดองวิ่งบ่าบ้าสมจุ่มเรียบเรียแต่เป็นไอ